RFI លោកលឹមកំចាតំណាងរាជគណៈបកសង្គ្រោះជាតិនិងលោកហ៊ីយឿនអគ្គលេខាធិការរងប្រសិទ្ធភាពនៃគណៈបកសំឡេងស៊ីបានសរសេរលិខិតសុំទោសជាផ្លូវការកាលពីម្សិលមិញជូនចំពោះលោកស្រីអាននីសុខអាននិងគ្រូសាស្ត្រលោកសុខអានជួយការប្រមាថរបស់លោកទាំងពីរចំពោះសពលោកសុខអានតាមរយៈលិខិតដាច់ដោយឡែកពីគ្នាតែមាននៅតែមួយលោកលឹមកំចានិងលោកហ៊ីយឿនបានសុំការយោគយល់និងការអធិស្ឋានពីក្រុមគ្រូសាស្ត្រនៃលោកសុខអាននៅអ្វីដែលខ្លួនបាននិយាយរួចទៅហើ
ដែលបានចេញផ្សាយកាលពីម្សិលមិញដែលបានស្រង់សម្ដីនឹងការឆ្លើយឆ្លងនៅសារទូរស័ព្ទរវាងលោកទាំងពីរដែលនិយាយប្រមាថមកលើសពលោកសុកអាន ចំណែកក្រុមអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកប៉ុលហមអនុប្រធានគណៈបកសង្គ្រោះជាតិនិងទៅក្រុងយីនខានសពលោកសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនៅវិលៀមម៉ោង7ព្រឹកនេះសពលោកសុកអានដែលនឹងត្រូវបូជានៅមុខវត្តបតងបតៃក្នុងក្រុងភ្នំពេញនៅថ្ងៃនេះបន្ទាប់ពីតម្កល់ទុកធ្វើបុណ្យតាំងពីថ្ងៃទី15មីនាមកលោកប៉ុលហមអនុប្រធានគណៈបកសង្គ្រោះជាតិបានប
ហើយលោកក៏បានបញ្ជាក់ថាលោកមិនចូលរួមក្នុងការប្រជុំនេះដើម្បីបង្ហាញនូវគុណធម៌ក្នុងនាមជាខ្មែរដូចគ្នាទោះជាយ៉ាងនេះក្តីលោកកឹមសុខាដែលជាប្រធានគណៈបកនិងមិនចូលរួមនោះទេដោយសារតែលោកកំពុងស្ថិតនៅក្រៅប្រទេសសូមស្ដាប់ប្រសាសន៍របស់លោកប៉ុលហំ លោកសុកអាននេះដែរយោងតាមលិខិតមួយច្បាប់របស់គណៈបកប្រជាជនកម្ពុជាដែលផ្សព្វផ្សាយដោយសារព័ត៌មានក្នុងស្រុកស្និទ្ធនឹងរដ្ឋាភិបាលឲ្យដឹងថាលោកសៃឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជាកាលពីម្សិលមិញបានសរសេរលិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយស្នើសុំបង្វែរលុយរៀបចំបន្សពលោកសុកអានទៅចូលទៅក្នុងថាវិការរដ្ឋវិញហើយការចំណាយទាំងនេះចំនួនវិញដោយថាវិការរបស់គណៈបកប្រជាជនកម្ពុជាសូមបញ្ជាក់ថារដ្ឋាភ
ដែលជាមន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាល រដ្ឋាភិបាលនិងសភាគ្មានសិទ្ធដល់លេខមន្ត្រីអាតហុកនិងអគ្គលេខាធិការរងកោចបនីទេនេះគឺជាការឆ្លើយតបរបស់លោកសុកអេសាន អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបន្ទាប់ពីលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានស្នើអរដ្ឋាភិបាលពិចារណាដល់លេខមន្ត្រីសិទ្ធមនុស្សអាតហុកនិងអគ្គលេខាធិការរងកោចបនេះឱកាសពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខយើងស្ដាប់អមរជនា
អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាសមរម្យរឿងមន្ត្រីសិទ្ធិមនុស្សអាត់ហុកទាំងបួនរូបនិងអគ្គលេខាធិការរងកោជបអេឡូនីស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់តុលាការរដ្ឋាភិបាលក៏ដោយឬសូម្បីតែរដ្ឋសភាក៏ដោយក៏គ្មានសិទ្ធិលោកដៃចូលក្នុងសំណុំរឿងនេះដែរកុំថាឡើយដល់ស្នើឲ្យមានការដោះលែងនេះបើតាមលោកសុកអេសានដែលបានគូបញ្ជាក់បន្ទាប់ពីលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំង បានស្នើឲ្យរដ្ឋាភិបាលពិចារណាដោះលែងមន្ត្រីសិទ្ធិមនុស្សអាត់ហុកនិងអគ្គលេខាធិការរងកោជបនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខសម្រាប់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចប្រសិនបើចង់ឲ្យមន្ត្រីសិទ្ធិមនុស្សនិងអគ្គលេខាធិការរងកោជបដែលជាប់ចោតក្នុងសំណុំរឿងសោកបានសាកសីបាននៅក្រៅឃុំគេត្រូវរកមេធាវីពូកែពូកែទៅតតាំងតាមផ្លូវច្បាប់នៅតុលាការព្រោះមានតែតុលាការទេទើបមានសិទ្ធិសម្រេចសេចក្តីលើសំណុំរឿងន
ក្រុមមេធាវីការពីក្តីបានរក្សាការព្យាយាមរបស់ខ្លួនក្នុងការដាក់ពាក្យស្នើសុំទៅកាន់តុលាការធ្វើយ៉ាងណាឲ្យកូនក្តីទាំង5រូបបានរស់នៅក្រៅឃុំបើទោះបីជាទទួលបរាជ័យចំនួន6លើកជាបន្តបន្ទាប់មកហើយក្តីកាលពីថ្ងៃអង្គារទី14ខែមិនិលកន្លងទៅនេះក្រុមមេធាវីទើបតែបានដាក់ពាក្យបណ្តឹងសារទុកម្តងទៀតទៅកាន់តុលាការកំពូល ដើម្បីសូមឲ្យមន្ត្រីអាត់ហុកនិងមន្ត្រីកោជបស្ថិតនៅក្រៅឃុំជាបន្តអាសន្នក៏ប៉ុន្តែតុលាការនៅមិនទាន់សម្រេចបើកសវនកម្មលើបណ្ដឹងនេះនៅពេលណានៅឡើយទេគូរំលឹកជូនថាមន្ត្រីការពារសិទ្ធិមនុស្សទាំង4រូបរួមមានលោកនីសុខាលោកយីសុខសានលោកណៃវងដានិងលោកស្រីលឹមមូនីត្រូវបានតុលាការក្រុងភ្នំពេញចាប់ប្រកាន់ពីបទសោកបានសាក់សីក្នុងសំណុំរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងនាងស្រីមុំរីឯលោកនីចរិយា ដែលជាអគ្គលេខាធិការរងកោជបវិញត្រូវបានតុលាការចាប់ប្រកាន់ពីបទសមគំនិតសុបបានសាក់សីក្នុងសំណុំរឿងដូចគ្នាបច្ចុប្បន្នករណីរបស់ពួកគេទាំង5រូបកំពុងស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញ នៅថ្ងៃទី22ខែមីនាខាងមុខនេះតុលាការកំពូលនឹងបើកសវនកម្មលើសំណុំរឿងលោកហេងពិលអតីតស្នងការក្រុងភ្នំពេញករណីរក្សាទុកប្រាក់ដុល្លារខ្លាំងខ្លាយសវនកម្មនេះធ្វើឡើងបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញនិងសាលាឧទ្ធរបានសម្រេចផ្តន្ទាទោសលោកហេងពិលដាក់ពន្ធនាគារយៈពេល14ឆ្នាំតែលោកមិនសុខចិត្តបានប្តឹងសាលាទុកមកតុលាការកំពូលលោកហេងពិលត្រូវបានតុលាការចោទប្រកាន់ពីបទរក្សាទុកប្រាក់ដុល្លារខ្លាំងខ្លាយប្រព្រឹត្តនៅ
ពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នលោកហេងពិលមានទោសសរុប១៣ឆ្នាំពាក់ព័ន្ធនឹងរឿងក្តីមួយចំនួនដូចជាករណីប៉ុនប៉ងបាញ់សម្លាប់លោកថងអីប៉ាងចាងវ៉ាងកសែតកសន្តិភាពនិងប៉ុនប៉ងសម្លាប់លោកអុកសាវុតប្រារិយអញ្ញា ដែលឡាយគណៈបកប្រជាជនកម្ពុជាស្វាគមន៍ចំពោះគម្រោងរបស់គណៈបកសង្គ្រោះជាតិដែលមិនដាក់ពាក្យស្លោកដោមេឃុំបំរើបកដាក់មេឃុំបំរើរាជនៅក្នុងគណនយោបាយសម្រាប់ការឃោសនាបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាខាងមុខជាការស្វាគមន៍បន្ទាប់ពីគណៈបកកណ្ដាលអំណាចបានសម្ដែងការមិនពេញចិត្តនិងមានគម្រោងប្តឹងគណៈបកប្រឆាំងជុំវិញការប្រើប្រាស់ពាក្យស្លោកនេះយើងស្ដាប់សៀងភារៈ លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ប្រវត្តិរបស់អន្តរជាតិនៅថ្ងៃទី15ខែមីនាថាគណៈបកកណ្ដាលអំណាចស្វាគមន៍ចំពោះការដកពាក្យស្លោកនេះលោកបញ្ជាក់ថាប្រសិនបើគណៈបកប្រឆាំងមានចេតនាដកខ្លឹមសារពាក្យស្លោកនេះចេញគឺជាការល្អហើយលោកក៏សូមឲ្យគណៈបកនេះអនុវត្តជាក់ស្ដែងពោលគឺដកពាក្យស្លោកនេះចេញពីគោលនយោបាយ5ចំណុចដែលសមាជវិសាមញ្ញរបស់គណៈបកប្រឆាំងបានដាក់នាពេលកន្លងមកអ្នកនាំព
លោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដែលតាមប្រាពាកនេះទៀតនោះគឺជាការទទួលខុសត្រូវរបស់បុគ្គលដែលជាអ្នកប្រព្រឹត្តលោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី15ខែមីនាក្រោយពេលទៅជួបសួរសុខទុក្ខសកម្មជននៅមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដល់កំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរបានប្រាប់ឲ្យដឹងថាគណៈបកនឹងរៀបចំគោលនយោបាយ5ចំណុចសម្រាប់ចែកចាយទៅប្រជាពលរដ្ឋដ
លោកសុនឆៃមិនអាចតេតតងសំការបំភ្លឺបន្ថែមបានទេនៅថ្ងៃទី18ខែមីនានេះប៉ុន្តែលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាបច្ចុប្បន្ននេះគណៈបកផ្សព្វផ្សាយនិងបង្រៀនតែគោលនយោបាយអតិភិបសម្រាប់សកម្មជនរបស់ខ្លួនតែប៉ុណ្ណោះមិនបានផ្សព្វផ្សាយឬបង្រៀនពាក្យស្លោកខាងលើនេះទេសូមជម្រាបជូនថាពាក្យស្លោកដ៏មានគុណបំរើបដមេគុណបំរើរាជរបស់គណៈបកសង្គ្រោះជាតិត្រូវបានគណៈបកផ្សព្វផ្សាយកា
ស្លាកក្តីខ្មែរក្រហមដោយចូលរួមដោយអង្គការសហប្រជាជាតិបានរៀបចំគម្រោងសម្រាប់ការផ្តល់សំណងដល់ជនរងគ្រោះក្នុងសំណុំរឿងសូនសូនពីរយៈ២នៅមុនពេលដែលជនជាប់ចោទដែលជាអតីតមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមពីរនាក់ត្រូវបានផ្តន្ទាទោសសូមជម្រាបជូនថាស្លាកក្តីខ្មែរក្រហមដែលចូលរួមឲ្យដឹងពីគម្រោងផ្តល់សំណងដល់ជនរងគ្រោះដោយរបបខ្មែរក្រហមប្រសិនបើជនជាប់ចោទពីរនាក់ ជាតិតេតមានដឹកនាំខ្មែរក្រហមជាន់ខ្ពស់ដែលកំពុងតែរស់រានមានជីវិតត្រូវបានកាត់ទោសនៅពាក់កណ្ដាលឆ្នាំនេះពីបទពាក់ព័ន្ធការសម្លាប់ពលរដ្ឋជាង1លាន7សែននាក់នៅក្នុងទសវត្សរ៍ឆ្នាំ1970 ដែលឡាយតាមគម្រោងនៃចុងខែមិញានីរដ្ឋាភិបាលនឹងបញ្ជាឲ្យក្រុមហ៊ុនទ្រព្យសម្បត្តិទាំងអស់នៅកម្ពុជាផ្ដាច់សម្លេងរោខលធូនស្ដីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាជារបស់ឯកជនមិនមែនជារបស់រដ្ឋគម្រោងនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលទទួលស្គាល់ថាពលរដ្ឋស្ទើរតែ100%រយទៅហើយដែលបានដឹងថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជារបស់ឯកជនតាមរយៈសម្លេងខលធូននេះនិយាយមួយបែបទៀតរ
ទូរគមនាគមន៍បានតម្រូវឲ្យក្រុមហ៊ុនទូរស័ព្ទទាំងអស់មិនឈប់គម្រោងបដូរលុយរបស់ខ្លួនត្រឹមចុងខែនេះព្រោះក្រសួងចាត់ទុកថានេះជាការប្រកួតប្រជែងមិនស្មោះត្រង់សូមស្ដាប់ការពន្យល់បន្ថែមរបស់លោកអឹមមុតថាអ្នកនាំពាក្យនាយកតកទូរគមនាគមន៍នៃក្រសួងប្រៃសណីយ៍ដូចតទៅ ខ្ញុំអាចសន្និដ្ឋានថាវាហាក់ដូចកំពន់កំណត់បកប៉ាត់អត់បានគ្រប់ថាទឹកលុយបកប៉ាត់អីចឹងអញ្ចឹងវាធ្វើឲ្យមានបញ្ហាពីជាមួយអ្នកប្រទេសដែរតោះមកហើយកាលណាគាត់វាន់ចឹងខ្ញុំបខំក្នុងរយៈពេល1ហើយតែថែមនីតិច្រើនហើយមានសុពលភាពរយៈពេល1ខ្លីអញ្ចឹងគឺការដែលអ្នកប្រទេសធ្វើឲ្យអ្នកប្រទេសនោះនេះប្រហូរនឹងឃើញថា ថ្ងៃដែលមានសុពលភាពក្នុងការប្រើប្រាស់តែអាចធ្វើឲ្យបណ្ដាញហ្នឹងវាទៅជាស្ទះចរាចរណ៍នៅពេលដែលអ្នកប្រើប្រាស់ច្រើនធ្វើឲ្យគុណភាពសេវាវាប៉ះពាល់អញ្ចឹងដល់ហើយពីទៀតបើសិនជាប្រកួតប្រជែងគ្នាក្រុមថ្លៃដើមអញ្ចឹងយើងអាចមើលទៅអនាគតធ្វើឲ្យប៉ះប្រយោជន៍អ្នកផ្ដល់សេវាផងនិងចំពោះគុណរបស់រដ្ឋផង ចំពោះបបកកាលណាគាត់អត់រកចំណូលបានមកវិញសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធបន្ថែមដើម្បីធានាបានគុណភាពសេវាល្អដើម្បីពង្រីកវិសាលភាពទៅដល់ទីជនបទស្រុកយើងមានគម្លាតនៅឡើយចំពោះសេវាអ៊ីនធឺណិតវាអត់ដល់ទីជនបទទេជាច្រើនគឺ ສັ່ງມາ100%ໃນທີ່ກ້ອງກົງປຶ້ງໃຫ້ໃຫ້ນັ້ນທີ່ກ້ອງພົ້ມເທົ່າເມຍຢ່າວ່າດອດຕຶດຕົວອັນຈັ່ງຄືກະຊວງເມື່ອເຄີຍຖ້າທີ່ປາສກຳຈັບດາມລາງຊຽມຈັ່ງຍິນຖືໃຕ້ມີລະວິທີນະການຕະເລືອນັ້ນឲ្យກວດພະອາດສັດໄປປະນິດເມື່ອຖ້າຖືໄມ້ឲ្យມີການປະກົບປະຈາຍຄຸຍໄດ້ສະໝາພຽບឲ្យອ້າຍແນັກພະພະຕະຕູຍົກບ້ານឲ្យແລະສາບານໃນຈຸມນົກຄົນຂອງຈິດຖອງ កម្ពុជាមានគម្រោងបង្កើតមជ្ឈមណ្ឌលបង្កាត់ពូជសត្វកណ្ដាលដែលចេះហិតរកមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដើម្បីបម្រើដល់ប្រតិបត្តិការដោះមីននៅកម្ពុជានេះបើតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជាអាកាពេដែលបានស្រង់សម្ដីរបស់លោកលីថូចអគ្គលេខាធិការអាជ្ញាធរមីនកម្ពុជា សម្ជាថាក្រៅពីមន្ត្រីជំនាញនិងសត្វសុខកម្ពុជាមានសត្វកណ្ដាលចំនួន21ក្បាលដែលនាំចូលមកពីតំបន់អាហ្វ្រិកដែលកំពុងជួយនៅក្នុងប្រតិបត្តិការរាវរកមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះសល់ពីសម័យសង្គ្រាមសត្វកណ្ដាលទាំងនោះកំពុងជួយនៅក្នុងប្រតិបត្តិការរកមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះសល់ពីសម័យសង្គ្រាមនៅក្នុងតំបន់ស្រែនុយស្រុកវ៉ារិនខេត្តសៀមរាបនិងជាមួយបេសកកម្មប្រតិបត្តិការរុករករាវរកមីនរបស់
យើងផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយអំពីកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនៃប្រទេសសេដ្ឋកិច្ចនាំមុខទាំង 20នេះទៅទៀតការសន្យាអភិវឌ្ឍវិស័យពាណិជ្ជកម្មដោយគោរពនិងផ្ដល់អាទិភាពដល់ប្រជាប្រជាជនក្នុងការកើនឡើងនៃការនៃកម្លាំងផែនដីនោះក៏មិនត្រូវបានលើកយកមកនិយាយដែរចំណុចសំខាន់ទាំងពីរនេះគឺរដ្ឋាភិបាលអាមេរិករបស់លោកដូណាល់ត្រាំដែលជំនះដាច់ខាតមិនឲ្យគេលើកមកនិយាយនៅក្នុងសេចក្តីថ្លែងការណ៍រួមយើងស្ដាប់សេចក្តីរាយការណ៍របស់ម៉ងពិសី អាចទុកថាវាជាជោគជ័យលើកទី1របស់លោកដូណាល់ត្រាំនៅលើវិស័យពាណិជ្ជកម្មអន្តរជាតិឆ្លងកាត់ការប្រជុំដេញដោលគ្នាយ៉ាងតឹងសសៃកក្នុងក្របខ័ណ្ឌកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនៃប្រទេសសេដ្ឋកិច្ចនាំមុខទាំង 20ទីបំផុតទៅក្រុមគ្នាគ្មាននរណាអាចបន្ទន់គោលជំហររបស់រដ្ឋាភិបាលលោកដូណាល់ត្រាំបានទេនៅក្នុងពេលប្រជុំជេវ៉ាងនៅទីក្រុងបាដិនបាដិន លោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកដែលទើបបានចូលរួមប្រជុំជាលើកទី1នោះបានធ្វើឲ្យគ្រប់គ្នាលន់មាត់ដោយសារតែលោកម្នាក់នេះមានគោលជំហរមីនេះការពារទ្រឹស្ដីរបស់លោកដូណាល់ត្រាំលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកថែមទាំងបានអះអាងទៀតថាបើចាំបាច់អាមេរិកនឹងសារើចរចាឡើងវិញនៅកិច្ចព្រមព្រៀងទាំងឡាយណាដែលអាមេរិកបានចុះហត្ថលេខាជាមួយអង្គការពាណិជ្ជកម្មអន្តរជាតិ ជាច្រើនខែមកហើយដែលលោកដូណាល់ត្រាំបានស្រែកក្តែងក្តាយកោតទោសប្រទេសដទៃជាពិសេសចិនថាបានធ្វើពាណិជ្ជកម្មកេងចំណេញតែម្នាក់ឯងហើយមិនយុត្តិធម៌សម្រាប់ប្រជាជនអាមេរិកលោកត្រាំបានសន្យាថានឹងដាក់វិធានការនានាការពារផលិតផលនិងទីផ្សារការងារក្នុងស្រុករបស់អាមេរិកហើយដាក់ពន្ធឲ្យច្រើនច្រើនទៅលើផលិតផលបរទេស ទ្រឹស្ដីទាំងនេះរបស់លោកដូណាល់ត្រាំគឺវាផ្ទុយស្រឡះអំពីទ្រឹស្ដីនៃការដោះដូរពាណិជ្ជកម្មសេរីដែលមានខ្លឹមសារបើកទ្វារជំហរជំរុញឲ្យមានការនាំចេញនាំចូលដោយសេរីទៅវិញទៅមកហើយកាត់បន្ថយបន្តិចម្ដងៗនៅរនាំងឧបសគ្គមិនថាជាវិស័យពន្ធដារឬក៏ស្តង់ដារជាដើមក៏លោកប្រទេសសេដ្ឋកិច្ចនាំមុខទាំង 20តែងតែធ្វើសេចក្តីថ្លែងការណ៍រួមសម្ដៅសន្យាជំរុញការលុបបំបាត់នៅឧបសគ្គទាំងនោះដែលយើងហៅថាជានយោបាយពាណិជ
ប្រទេសអាមេរិកនិងយុវស្របភិក្ខុជនបារាំងបានសម្ដែងការខកចិត្តខ្លាំងជាងគេដោយឃើញប្រទេសសេដ្ឋកិច្ចនាំមុខទាំង19នាំគ្នាចោះចាញ់អាមេរិកទទួលយកការទាមទាររបស់លោកដូណាល់ត្រាំដែលវាផ្ទុយស្រឡះអំពីទ្រឹស្ដីនៃពាណិជ្ជកម្មសេរីដោយឡែកអាល្លឺម៉ង់ដែលជាអ្នករៀបចំកិច្ចប្រជុំនេះបានសុខចិត្តធ្វើតាមការចង់បានរបស់ភិក្ខុអាមេរិកដោយសារតែខ្លាចបាក់មុខបើសិនជាមិនមានសេចក្តីថ្លែងការណ៍រួមទេនោះ មន្ត្រីតំណាងរដ្ឋាភិបាលអាមេរិកក៏បានទាមទារមិនអោយគេសរសេរអំពីការប្រយុទ្ធប្រឆាំងនឹងការកើនឡើងនៃកម្ដៅផែនដីឬក៏ការចូលរួមប្រឡាក់ពិភពដល់ការការពារបរិស្ថាននិងធនធានធម្មជាតិទីលោកដូណាល់ត្រាំមិនដែលខ្មាស់ក្នុងការបង្ហាញវិទូសនវិស័យមិនខ្ជិលខ្វល់ពីអាកាសធាតុឬក៏ធនធានធម្មជាតិរបស់ខ្លួនឡើយយ៉ាងណាមិញរដ្ឋាភិបាលលោកត្រាំទើបបានសម្រេចកាត់បន្ថយសឹងតែទាំងអស់នៅថវិកាចំណាយក្នុងយុទ្ធនាការការពារបរិស្ថ
ដោយសារតែភិក្ខុអាមេរិកមិនយល់ស្របជាមួយនឹងការប្រកាសរបស់លោកស្រីម៉ាកែលមិនចោះសម្រុងនឹងគ្នាលើប្រធានបទជាច្រើនណាដូចជាសំណុំរឿងប្រជាកម្មនិងអន្តរប្រវេសន៍ជាច្រើនជំនួបសារសង្ឃលើកដំបូងនៅសេតវិមាននីតថ្ងៃសុខជាភស្តុតាងបញ្ជាក់កាន់តែច្បាស់ថាភិក្ខុទាំងពីរមិនចោះសម្រុងគ្នាមែនទែន ក្រោយពេលដែលកូរ៉េខាងជើងបានធ្វើការសាកល្បងអាវុធមីស៊ីលបាលីស្ទិកជាបន្តបន្ទាប់ប្រទេសក្បែរខាងក៏ដូចជាសហរដ្ឋអាមេរិកមានការព្រួយបារម្ភកាន់តែខ្លាំងហើយបានរិះរោចវិធីទប់ទល់ជាមួយនឹងរបបប្រឆាំងកូរ៉េខាងជើងរដ្ឋាភិបាលអាមេរិកបានដាក់ឲ្យដំណើរការប្រព័ន្ធការពារគ្រាប់មីស៊ីលនៅលើទឹកដីកូរ៉េខាងត្បូងដែលទង្វើនេះត្រូវបានរដ្ឋាភិបាលចិនប្រឆាំងដាច់អហង្ការបន្ទាប់ពីបានអញ្ជើញទៅប្រទេសជប៉ុននិងក
ពីដំណោះស្រាយលើសំណុំរឿងកូរ៉េខាងជើង
ទីភ្នាក់ងារចរកិច្ចអាលម៉ង់លោកប្រេណូកាលបានអះអាងនៅថ្ងៃសៅរ៍ប្រាប់អ្នកសារព័ត៌មានថាប្រមុខសាសនាទូគីដែលនិរទេសខ្លួនទៅសងំនៅសហរដ្ឋអាមេរិកមិនមែនជាមេគំនិតរៀបចំរដ្ឋប្រហារមិនសម្រេចការពីខែកក្កដាឆ្នាំ2006ដោយដែលក្រុងអង្ការ៉ាធ្លាប់ចោទប្រកាន់កន្លងមកនោះទេសេចក្តីប្រកាសនេះលាក់មកជូនចំពីដែលភាពតានតឹងការទូតប៉ោងខ្លាំងរវាងទូគីជាមួយនឹងអឺរ៉ុបជាពិសេសជាមួយប្រទេស ហូឡង់និងអាលម៉ង់យឺតាប់អ៊ីនសាក់ម៉ាញ់ទូគីបានប្រាកដបញ្ជាក់បាយអញ្ចឹងបញ្ចូលលោកខាងលិចឲ្យជឿថាមានរដ្ឋប្រហារទម្លាក់លោកអែកដូហ្កានក៏ប៉ុន្តែគ្មាននរណាជឿទេនេះបាទតាមប្រសាសន៍លោកប្រេណូកាលប្រធានចារកិច្ចអាលម៉ង់ដែលបានគូបញ្ជាក់ទៀតថារដ្ឋប្រហារមិនសម្រេចការពីថ្ងៃទី15កក្កដាឆ្នាំ2006គ្រាន់តែជាលេសបន្ថែមសម្រាប់បំលឿននយោបាយបោះសម្អាតអន្តរបស់រដ្ឋាភិបាលតែប៉ុណ្ណោះ តាមការពិតប្រតិបត្តិការបោះសម្អាតកំចាត់អ្នកប្រឆាំងនៅក្នុងរដ្ឋាភិបាលបានចាប់ផ្ដើមតាំងតែពីមុនថ្ងៃទី15កក្កដាមកម្លេះដោយមើលឃើញអំពីសកម្មភាពនេះទើបខាងយោធាចាប់ផ្ដើមជ្រួចច្របល់នាំគ្នាងើបធ្វើរដ្ឋប្រហារមុនដើម្បីកុំឲ្យលោកអែកដូហ្កានកំចាត់ពួកគេទាន់តែជាសំណាងអាក្រក់ពួកគេភ្ញាក់ខ្លួនយឺតពេលទៅហើយហើយក៏បានក្លាយទៅជាក្រុមត្រូវកំចាត់ចោលក្រោមទោសប៉ុនប៉ងធ្វើរដ្ឋប្រហារតែម្ដង ឯលោកប្រមុខសាសនាគ្វីលិននេះរទេសខ្លួននៅសហរដ្ឋអាមេរិកនិងដៃជាប់ចោទថាជាមេចលនាភេរវនិយមមានទំនួលខុសត្រូវលើការសម្លាប់មនុស្សអស់248នាក់ក្នុងយប់នៃព្រឹត្តិការណ៍រដ្ឋប្រហារគឺជាសមាគមស៊ីវិលអប់រំផ្នែកសាសនានៅបានសហការរាប់ទូសវត្សមកហើយជាមួយនៅលោកអែកដូហ្កានសមាគមនេះមានបណ្ដាញសាលារៀនសហគ្រាសក្រុមហ៊ុននិងអង្គការក្រៅរដ្ឋាភិបាលធំៗមិនមែនជាអង្គការភេរវនិយមដោយដែលការចោទរបស់អង្ការាឡើយ នេះបើតាមលោកប្រេណូកាន់ដតដែលក្រោយរដ្ឋប្រហារមិនសម្រេចមានមនុស្សជាង40,000នាក់ត្រូវចាប់ខ្លួននិងជាង10,000នាក់ត្រូវព្យួរឬក៏ដកដំណែងមានជាអាចសាស្ត្រាចារ្យប៉ូលីសឬក៏ចៅក្រមលក្ខណៈកាលពីថ្ងៃពុធទួគីបានបើកសវនាការកាត់ទោសចៅក្រមម្នាក់នៃតុលាការព្រហ្មទណ្ឌអន្តរជាតិរបស់អង្គការសហប្រជាជាតិពីបទផ្សំគំនិតក្នុងរដ្ឋប្រហារបើទោះបីជាមានការអំពាវនាវពីអង្គការសហប្រជាជាតិឲ្យគោរពអភ័យឯកសិទ្ធិគាត់ក៏ដោយ ម្យ៉ាងវិញទៀតសេចក្តីប្រកាសរបស់ភ្នាក់ងារចារកិច្ចអាល្លឺម៉ង់នៅថ្ងៃនេះធ្លាក់មកជូនចំពេះដែលដាក់ឡើងត្រៀមខ្លួនហាមឃាត់ជាលើកទី3មិនឲ្យមានការប្រមូលផ្តុំធ្វើបាតកម្មគ្រប់គ្រងលោកអែកដូហ្កានការហាមឃាត់ដែលបានធ្វើឲ្យទំនាក់ទំនងការទូតទូគីជាមួយនឹងអឺរ៉ុបឡើងតានតឹងយ៉ាងខ្លាំង នាពេលថ្មីថ្មីនេះកូរ៉េខាងជើងនិងរុស្ស៊ីបានចុះថ្លែងថាលើកិច្ចព្រមព្រៀងគ្នាមួយស្ដីពីការនាំចេញនិងការផ្ទេរពលករនិងការផ្ទេរពលកររវាងប្រទេសទាំងពីរគួរបញ្ជាក់ថាតាមរយៈកិច្ចព្រមព្រៀងកូរ៉េខាងត្បូងបានងាកមកមានទំនាក់ទំនងជិតស្និទ្ធជាមួយរុស្ស៊ីខ្លាំងជាងចិនទៅទៀតយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើងកិច្ចព្រមព្រៀងក៏មានជាប់ពាក់ព័ន្ធទៅនឹងការអនុវត្តកិច្ចព្រម
ដែលបានបញ្ជាឲ្យរុស្ស៊ីបញ្ឈប់ការបង្ខំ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 ការបង្
បានសម្លាប់ជនម្នាក់បន្ទាប់ពីជននេះបានស្ទុះទៅឆក់លួចកំភ្លើងពីដៃទីហ៊ានដែលកំពុងតែដើរល្បាតភេរវៈនិយមអំពើប្រឆាំងប្រយុទ្ធក្របខណ្ឌនៅក្នុងអាកាសយានដ្ឋានអូលីក្រុងប៉ារីសនៅថ្ងៃទី15មិនិនាជាសំណាងល្អគ្មានមនុស្សណាម្នាក់រងគ្រោះតែចរាចរណ៍ហោះហើរនៅព្រលានយន្តហោះត្រូវបានបិទទាំងស្រុងនៅពេលនេះដំណើរការជាង3មនុស្សអ្នកដំណើរជាង3000អ្នកត្រូវបានជម្លៀស Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krong Pra Sihanouk Nang Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពលោកអ្នកនាងកំពុងតែបោះស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ការផ្សាយរបស់យើងជាបន្តទៅទីនេះដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះគឺជាការរៀបចំជូនដោយស្រីសុភ័ក្របន្តមកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលរៀបចំជូនដោយវ៉ាសំណប់សំណប់នឹងលើកឡើងអំពីវត្តមានរបស់ដំណាងរីកណបៈប្រឆាំងនៅក្នុងពិធីបុណ្យសពលោកសុខអានបង្ហាញពីគុណធម៌ក្នុងនាមជាខ្មែ
Internet. បច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះ
tiếng bị phục lộ khăn ông sắp đá này miền bật tạc xong khăn xong khăn ở vầy khá cả lãng dân sắp đá sở bật tạc tiếng ổn lãng vinh đòi sợi sổ phép nơi tỏ tờ. ព្រះមហាក្សត្រសាល់ម៉ានរបស់ប្រទេសអារ៉ាប៊ីសាអូឌីតបានធ្វើដំណើរទៅដល់ទីក្រុងតូក្យូហើយកាលពីថ្ងៃអាទិត្យសប្តាហ៍មុនដើម្បីបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅប្រទេសជប៉ុនគោលដៅនៃទស្សនកិច្ចរបស់ព្រះចៅសាល់ម៉ាននៅជប៉ុនដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី3គឺដើម្បីជំរុញលើកទឹកចិត្តឲ្យជប៉ុនធ្វើការវិនិយោគកាន់តែច្រើនលើអារ៉ាប៊ីសាអូឌីតដែលជាការស្វែងរកចំណូលផ្សេងក្រៅព
ក្នុងបទបង្ហាញរបាយការណ៍ប្រចាំឆ្នាំប្រធានតុលាការកម្ពុជាកាលពីថ្ងៃអាទិត្យសប្តាហ៍មុននៅក្នុងបទបង្ហាញរបាយការណ៍ប្រចាំឆ្នាំប្រធានតុលាការកម្ពុជាបានអួតសរសើរផងដែរការផ្ដំទាទោសទៅលើក្រុមមេធាវីការពារសិទ្ធិមនុស្សដែលលោកចាត់ទុកថាជាការសម្រេចបានដោយជោគជ័យរបស់តុលាការចិនការពីថ្ងៃច័ន្ទតំណាងរាជអង់គ្លេសបានបោះឆ្នោតអនុម័តឲ្យរដ្ឋាភិបាលអង់គ្លេសចាប់ផ្ដើមដំណើរការនីតិវិធីដកខ្លួនចេញពីសហភាពអឺ
លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងបរិច្ចាគប្រាក់ខែប្រចាំឆ្នាំរបស់គាត់ដែលមានចំនួនប្រមាណ40ម៉ឺនដុល្លារអាមេរិកទៅដល់កម្មវិធីសប្បុរសធម៌ចុងឆ្នាំការធ្វើបែបនេះគឺជាការគោរពទៅតាមការសន្យាដែលលោកដូណាល់ត្រាំបានលើកឡើងជាច្រើនដងអំឡុងពេលឃោសនាថាលោកនឹងមិនយកប្រាក់ខែជាប្រធានាធិបតីនោះទេ ភាពតានតឹងរវាងទួកគីនិងប្រទេសហូឡង់មិនទាន់បានធូរស្បើយនោះទេក្រោយពីមានការប្រមាណរបស់ក្រុងអង្ការ៉ាថានឹងសងសឹកចំពោះទង្វើរបស់ក្រុងឡាអេម៉ុកនៅថ្ងៃអង្គារទី14មីនាអាញាធរហូឡង់បានប្រកាសណែនាំពលរដ្ឋដែលធ្វើដំណើរទៅទួកគីឲ្យចេះប្រយ័ត្នប្រយែង អបនិយុត្តរដ្ឋមន្ត្រីម៉ាឡេស៊ីបានប្រកាសការពិធានអង្គារបណ្ដឹងពលរដ្ឋកូរ៉េខាងជើងហាសំនាក់ដែលទន្ទឹងការពួកគេអស់សុពលភាពការបណ្ដឹងនេះជាករណីលើកលែងបើគិតដល់បំរាមរបស់រដ្ឋាភិបាលដែលហាមឃាត់មិនអោយពលរដ្ឋកូរ៉េខាងជើងចាក់ចេញពីម៉ាឡេស៊ីក្រោយកើតហេតុការណ៍ឃាតកម្មសម្លាប់លោកគីមចុងណាមបងប្រុសម្ដាយទី3លោកគីមចុងអ៊ុនប្រមុខរដ្ឋដឹកនាំកូរ៉េខាងជើងនៅក្រុងកូឡាឡាំពួរលោកនៅនាងកំពុងស្
ប៉ាគីស្ថានប្រធានាធិបតីបារាំងមកពីគណៈបក្សស្ដាំនឹងកណ្ដាលនិយមលោកហ្វ្រង់សូហ្វីយ៉ុងត្រូវបានចៅក្រមចោតប្រកាសជាផ្លូវការពីបទកេងបន្លំលួយរត់លោកហ្វ្រង់សូហ្វីយ៉ុងត្រូវបានចៅក្រមសើបអង្កេតក៏ហៅការពិចារណាអង្គាពលគឺមួយថ្ងៃមុនការកំណត់នេះគឺជាលើកទី1ក្នុងប្រវត្តិសាស្ត្របោះឆ្នោតបារាំងដែលប៉ាគីស្ថានរៀបចំធ្វើជំរឿនប្រជាជនទូទាំងប្រទេសជាកិច្ច អញ្ញាធិបតេយ្យពាគីស្ថានរៀបចំធ្វើជំរឿនប្រជាជនទូទាំងប្រទេសជាកិច្ចការដែលជួបភាពយឺតយ៉ាវ10ឆ្នាំមកហើយជំរឿននេះនឹងចាប់ធ្វើពីថ្ងៃពុធទី15មីនាតទៅយោងតាមអង្គការសហប្រជាជាតិប៉ាគីស្ថានស្ថិតនៅក្នុងលំដាប់ទី6នៃប្រទេសដែលមានប្រជាពលរដ្ឋច្រើនជាងគេក្នុងពិភពលោក នៅថ្ងៃពុធទី15មីនាប្រទេសហូឡង់បានរៀបចំការបោះឆ្នោតសភាដែលជាវិញ្ញាសាដ៏សំខាន់សម្រាប់ប្រទេសនិងសម្រាប់អឺរ៉ុបទាំងមូលព្រោះចរន្តជាតិនិយមស្អប់ខ្ពើមអឺរ៉ុបអន្តោប្រវេសន៍ទូឡើងខ្លាំងគ្រប់ទិសទីមិនថានៅហូឡង់ឬបារាំងឬអាល្លឺម៉ង់ទេថ្វីបើប្រទេសហូឡង់មានកំណើនសេដ្ឋកិច្ចល្អជាងគេក្នុងតំបន់ចំនួនអ្នកអត់ការងារធ្វើទៀបអតិផរណាជាតិសមរម្យមែនក៏ប៉ុន្តែពលរដ្ឋហូឡង់ភាគច្រើននៅ
នឹងកំណើនសេដ្ឋកិច្ចលើសពី2%សេដ្ឋកិច្ចប្រទេសហូឡង់មានសុខភាពល្អជាងគេនិងមានភាពប្រកួតប្រជែងខ្លាំងជាងគេបង្អស់នៅក្នុងរង្វង់សហភាពអឺរ៉ុបខុសស្រឡះកាលពី3ឆ្នាំមុនដែលប្រទេសធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចដើរថយក្រោយអត្រាអ្នកអត់ការងារធ្វើឡើងដល់ទៅ10%ប្រទេសបានងើបឡើងវិញតាំងពីឆ្នាំ2019ចំនួនអ្នកអត់ការងារធ្វើបានថយចុះអស់ពាក់កណ្ដាលដោយសារតែគំណែទំនោររងរចនាសម្ព័ន្ធក្រុមហ៊ុនសហគ្រាសនិងនយោបាយគៀបរដ្ឋបិទថវិការបស់លោកម៉ាក់រ៉ុតនៃបក្សស្ដាំកណ្ដាលនិយមក៏ប៉ុន្តែទោះជាយ៉ាងដូច្នេះក្តីក៏ចរន្តជាតិនិយមជ្រុលមិនចុះខ្សោយទេបក្សស្ដាំនិយមជ្រុលដើម្បីសេរីភាពរបស់លោកជាវីដឺកំពុងតែប្រដេញកែងបក្សសេរីប្រជាជននិងប្រជាធិបតេយ្យរបស់លោកនាយករដ
ปักกันอำนาจในแต่มีการความตรอจรานแมนแต่อาจจะตัวบานอาสนะในขนมสเพียบานประมาณแต่ปีมาเพย์บุญเติมมาเพย์ประใบปนนอในขนมจำนำอาสนะสรบมรอยหาซับบ่าเปรียบเทียบเตยหนึ่งสายสับอาสนะกาปิขนมสเพียพอดอนันต์ขณะปักนี้ตุ่มน้องจิตรัสหักการจมวยน้องปักนโยบายเซ็งเซ็งเตี้ยดับใบบานสำเร็จเพียจรานได้ขาดกรุบกรวนสำหรับบังการรัฐบาลจำรอตัวอีตัววิ่ง ปะดำใบสไลเพียบระบอโลเจอร์วินเดอร์ได้จีปัสดำนิยมชโรประช่างอิสลามประช่างเอรบเนื่องอันตาประเวสบ้านวอมุกระโฮตตั้งแต่ปีจีจรันไข่หมกหายในขนงกาสตุงมัตเตมุ่นหนึ่งแผลหมกดอลุมดับตีปีเวงหรือก็อาจแผลดอลุมดับตีปรัมบัดตามกลุ่มนุสันตัวจงกรอยแต่อย่างนาโกดอยก็ขณะปะนี้ในแต่สังคมท้าเมียนกาความโตรชรันคลังในขนงกาบอชนาวในไทยนี้หายขนงประปวนสมมาตรการเล่าโจสมเลง อาจเพื่อเอาเมียนตุ่มเงินขลังขนมกาบังการรัฐบาลเพียงพงาบ้านยางสรวนลูกในนิ้งกระปุกสับกาสรบปฏิกาอันตรายเชียร์ประจำสัปดาห์เอเดซีเอฟอี กระดอันเตาประเวทไม่ระบาดลุกโดนัทรัมบานโจจีทอร์เมียนฮาวิกาปีไงประหัวตีดับประมุ่ยวินีก่อนปัตย์ในปัจจุบันเมาส์มุ่นเป็นเมียนสุโปรเพียบกระทไม่ระบาดรัฐบาลลุกโดนัทรัมเตร์เปอร์ประเทศในการประช่างตรวจเจ้าระบาดตุลาการรอดฮาวายฮาวายคือจีรอดมงเกได้บานเจงมุกประช่างกระทไม่ระบาดลุกทรัมได้สกัดกายสมรู้ในกราวกระดอันเตาประเวทจ้าเตร์เกริกุนหนึ่งวีดมไลท้าเมียนและคณะประกันหรืออ่างปูดซ่าหนังศาสนาเชื่อบุพเพ จูนปอร์มิเอนิได้จิกาจับไส้ลังวิงใจกรอมระบาดตุลาการสะพวันเนื้อฮาวายเนื้อไทยปนสารมันบานเจนจากในสมรัฐห้ามมันเอาเกออนุวัตกระดอันตาประเวทไม่ระบาดลุกโดนัทรัมจากในสมรัฐระบาดใจกรอมได้นังเตอร์เกออนุวัตกรุบตามเนื้อตูเตียงประเทศอเมริกปริบานตันนังกาสมป้องมวยประนุงบันทามเตี้ยเตลือระตบ้าลุกโดนัทรัม กระประชังอันตาประเวทได้ชีวิตที่นาคาจำบ้องในโลจิงเกในขนงได้มันนาระบอลโลกโดนัทรัมเจตทำไมมาดองเตี้ยบานชุบปราเจทและตักและซาแต่กาประชังจมตัวปีบรรดาใจกรอมสะพวันในอเมริกในขนงสกได้สำหรับบักลุนใจกรอมสะพวันในขนงรถฮาวายลูกเดริกเวดสันบานปัญญาธาเกตเลยแต่พระผิวกระประชังอันตาประเวทระบอลรัฐบาลเจ็บบรรดาอสันสันดับใบจีเวียงกลมอ้อมมินกลมห้อกาใบบะมวยได้เกมันไอปัสซาลังใบบาน ดังใบปัญญาการสำเร็จบัคลุนโลกใจกรอมสะพวันบานพระไอตะลือการประกาศจิตรานดองระบอลลุกโดนัทรัมที่ไปเซนในขนมยุติเนียกาโฆษณาบัชนาจิตติเดลุกบานสัญญาห้ามมันเอาเนี่ยการศาสนาอิสลามโจตักได้อเมริกเนเปได้ลุกชนะชนะประเทศเนี่ยทับใดจิกาสันนิษฐานระบอลใจกรอมกระดอันตาประเวทระบอลลุกโดนัทรัมคือเนื้อแต่มีบังกับจรานได้กาสอฟจอมกลมนุ่มขางพนักศาสนา กระประชังอันตาประเวทไม่ระบาดลุกโดนัทรัมได้เป็นนิตรเก็บอาพิวจิตไม้ตามปฏิเตอร์คือจิรตพ่อในกากาสำรวนในกระจ้าได้ทลอบเตอร์บานเจ้ากรมรัฐเสียทอลห้ามมันเอาขีอนุวัตเนื้อดามค่ายกลุ่มเพะแต่ตามกระทไม้รัฐบาลอเมริกบานดอกเอระเจงปีบัญชีประเทศได้แก่ห้ามมันเอามีประชีชนโจตักในอเมริก ยังน่ากอดดอยกระทำไมนิ่งเนยแต่บัดเจียบบรรดาอาสัมปรุงดันอเมริกมันสวากุมจนเพลิ้วหาพระผิวมันดอดจัตตากาดอดเปรียจีจนมองปีประเทศจำนวนประมุ่ยโดยเจียอีร้องซีรีลีบีสุมาลีสุดดังหายนั่งประเทศเยเมนตั้งแต่ปีกันลายไปจมเนยตีกรงนัสเวลบอรอดเทนเนสีลูกโดนัทรัมบันบอริฮากาสำหรับจัดข้อเรื่องบอจัยกรมรอดฮาวายหายหนึ่งบันบอริฮาปีการุมโลกอำนาจบอจัยกรมได้มันทลอบมิ่งปีมันหมก ลูกโดนัทรัมบันลึกหลังปิดฉบับหนึ่งขนมรถทอมมอนุนแต่บ้านพัดดอลอำนาจดอลประเทศเนี่ยทับได้หนึ่งขนมกาอาพิวลุมโฮอันตาประเวบัสเซนจีประเทศเนี่ยทับได้วิ่งดำไรท้าวิ่งจีการจำบัดสำหรับภาพประหยัดจีดในกราการสำหรับบอจัยกรมรถฮาวายในไทยมาสมัยลูกโดนัทรัมบันสัญญาบันโตพัดดังสกเรสำหรับบอจัยกรมนี้เติร์ตุลากาของปูอเมริกลูกในนิ้งกระปุกแต่สำหรับการสรุปปฏิการอันตรายเชียร์ประจำสัปดาห์เอลิซี เอริซีในประเทศบารังเมียนการในประตูอาวุธประตูนขณีปีเลิกการปิดแทนประหอเราการในตีมวยคือเครื่องประตูบังไกในขนงกันจับไอวันในสันทากีสนะเนอร์บอมูนิธิรูปไปบันอันตรายจีด IMS ขนงตีกรงปารีเหตุการประตูอาวุธเลือกตีปีการล่างเนอร์เพียงคังบงบารังจีตีได้ยุบจนไปเนี่ยบันบังเตลือสวิตเชลไลท์เพื่อเอาระบัวประมัยเนี่ยปรับทีนในตะบันบารังลูกฟรองซัวฮอลล์บันประกาศเพลียมเพลียม จัดตกกาวีประหาเตลือสถาบัน IMS ท่าเชียร์สกรรมเพียบเพื่อแรกกรรม
ស្ថានទូតចិនប្រចាំហ្វីលីពីនបានប្រកាសឲ្យដឹងការពិខែប្រហោះថាក្រុមហ៊ុននឹងរោងចក្រសាគ្រីចិនបានសន្យាទិញផលិតផលហ្វីលីពីនមានតាំងពីផ្លែឈើត្រីរ៉ែរហូតដល់ផលិតផលគីមីដែលមានទឹកប្រាក់សរុបដល់ទៅ1,700,000,000ដុល្លារសហរដ្ឋអាមេរិកសម្រាប់ឆ្នាំ2017កិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខាការពិខែពុតទី15មីនានៅទីក្រុងម៉ានីលរវាងក្រុមអ្នកជំនួញហ្វីលីពីននិងចិន នៅថ្ងៃប្រហោះទី16មីនាតៃវ៉ាន់បានប្រកាសឲ្យដឹងជាសាធារណៈលើកទី1ពីលទ្ធភាពវាយប្រហារចិនដីគោកដោយបាញ់ថ្លោងគ្រាប់មីស៊ីលសេចក្តីប្រកាសព្រមមានបែបនេះត្រូវបានធ្វើឡើងដោយលោករដ្ឋមន្ត្រីក្រសួងការពារជាតិតៃវ៉ាន់នៅក្នុងឱកាសបង្ហាញរបាយការណ៍ស្តីពីវិស័យការពារជាតិគូជំរាបថាចិនតែងតែទុកតៃវ៉ាន់ថាជាខេត្តឧទាមនិងព្រមមានវាយប្រហារបើតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យសូមស្ដាប់គុណគុនធីរ៉ាជូនព័
ក្រសួងការពារជាតិអេហ្វេងឈីខ្វាងបានបញ្ជាក់ច្បាស់ច្បាស់ដោយឥតរារែកថាតៃវ៉ាន់អាចវាយប្រហារចិនដោយបាញ់គ្រាប់មីស៊ីលពាក្យសម្ដីរបស់លោកហ្វេងដូចនេះគឺជាការឆ្លើយនឹងសំណួររបស់អ្នកតំណាងរាស្ត្រម្នាក់ដែលចង់ដឹងថាតើតៃវ៉ាន់មានលទ្ធភាពបាញ់លើចិនដីគោកឬអត់ នៅក្នុងអតីតកាលក្រសួងការពារជាតិតៃវ៉ាន់ធ្លាប់បានជំរុញឲ្យដឹងពីការផលិតគ្រាប់មីស៊ីលបាញ់បានចម្ងាយឆ្ងាយតែមិនដែលបានប្រកាសជាសាធារណៈអំពីសមត្ថភាពពិតប្រាកដរបស់គ្រាប់មីស៊ីលនោះទេក្រៅពីប្រាប់ឲ្យដឹងពីគ្រាប់មីស៊ីលដែលអាចបាញ់បានចម្ងាយជាង1500គីឡូម៉ែត្ររបាយការណ៍របស់ក្រសួងការពារជាតិតៃវ៉ាន់ក៏បានសន្យាបង្កើតឲ្យមានប្រព័ន្ធការពារយោធាដ៏ប្រសើរសម្រាប់តៃវ៉ាន់ ដោយមិនយាយចំឈ្មោះប្រទេសចិនរបាយការណ៍បានសរសេរថាបើត្រូវព្យាយាមឈ្លានពានយើងនឹងកំទេចឲ្យចុះខ្សោយដោយវាយប្រហារសម្ដៅលើពួកទាហានដល់មូលដ្ឋាននៅគ្រប់សមរភូមិរបស់វៀតណាមម្ដងទន្ទឹមគ្នានេះលោករដ្ឋមន្ត្រីការពារជាតិក៏បានបន្ថែមដោយសង្ឃឹមថាថាវិការយោធាសម្រាប់ឆ្នាំ2017នឹងការបន្ថែម 3%ធៀបនឹងឆ្នាំ2017ដែលកើនតែ 2% ការប្រកាសព្រមមានរបស់តៃវ៉ាន់របៀបនេះប្រហែលមិនបានធ្វើឲ្យចិនព្រឺរោមទេព្រោះថាចិនមានដាក់តាំងគ្រាប់មីស៊ីលជាង1500ដើមបែរក៏នងលើកោះតៃវ៉ាន់រួចស្រេចនិងមានចំនួនទ័ពប្រមាណជា2លាន3សែននាក់រីឯតៃវ៉ាន់វិញមានចំនួនទ័ពតែ20000000ប៉ុណ្ណោះពលមិនស្មើនឹង1កងពលធំរបស់ចិនផងហើយជាទូទៅតៃវ៉ាន់អាមេរិកដែលជាអ្នកលក់អាវុធឲ្យខ្លួន សូមជម្រាបជូនថាតាំងពីលោកស្រីត្រៃអ៊ីនវេនឡើងកាន់តំណែងប្រធានាធិបតីតៃវ៉ាន់មកកម្ដៅការទូតរវាងប្រទេសកាន់តំណែងតៃប៉េបានឡើងក្តៅខ្លាំងរហូតបានធ្វើឲ្យចិនកាត់ផ្តាច់ទំនាក់ទំនងផ្លូវការជាមួយតៃវ៉ាន់ព្រមទាំងបង្កើនសមយុទ្ធនៅក្បែរកោះតៃវ៉ាន់ទៀតផង គួររំលឹកឡើងវិញថាតាំងពីឆ្នាំ1940ដែលតៃវ៉ាន់បានផ្តាច់ខ្លួនចេញពីចិនដីគោកតែជានិច្ចកាលចិនតែងតែចាត់ទុកតៃវ៉ាន់ជាដែនដីមួយរបស់ខ្លួននិងព្រមមានវាយប្រហារប្រសិនបើតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យនៅថ្ងៃណាមួយនោះលោកលានៀងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ ការវិនិយោគរបស់ធនាគារពិភពលោក World Bank នៅស្ថាប័នហិរញ្ញវត្ថុពាណិជ្ជកម្មធ្វើឲ្យមានការរំលោភយកដីដោយប្រយោលការបណ្តេញចេញនិងការបំពុលបរិស្ថាននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះបើតាមរបាយការណ៍របស់ក្រុមអ្នកឃ្លាំមើលការពិភាក្សាយុងតាមរបាយការណ៍របស់អង្គការអភិវឌ្ឍអន្តរជាតិការវិនិយោគក្នុងធនាគារនិងការវិនិយោគដែលគេស្គាល់ថាអន្តរការីហិរញ្ញវត្ថុរបស់ធនាគារពិភពលោក បានធ្វើឲ្យមានភាពក្រីក្រកើនឡើងចំនួនក្នុងសង្គមនិងធ្វើឲ្យប៉ះពាល់ដល់បរិស្ថាន លោកស្រីប៉ាក់គុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងត្រូវបង្ហាញមុខនៅចំពោះរដ្ឋអាជ្ញាកូរ៉េខាងត្បូងនៅថ្ងៃទី 21 ខែមីនាខាងមុខបន្ទាប់ពីលោកស្រីត្រូវបានក្រុមរដ្ឋអាជ្ញាកោះហៅក្នុងសំណុំរឿងបទឧក្រិដ្ឋមួយលោកស្រីប៉ាក់គុនហេនឹងក្លាយជាប្រមុខរដ្ឋកូរ៉េខាងត្បូងទី 4 ដែលត្រូវបានរដ្ឋអាជ្ញាសួរចម្លើយកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការឈឺចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូន វិទ្យាស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតចុះឈ្មោះចូលរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2017នេះតទៅ
ซินเบนยูจิกรมหุ้นผลิตกาแฟธรรมชาติลิงกาแฟดาวมาซินโปรบาสหนึ่งมีนแต่มือกดในกัมพูชีกฤษฎาธานมิโครเฮรันเวทโอเอลโอเอลซีดังใบกุมนัดอริจุมรันหนึ่งสกาวเวชไลไอเกตในกัมพูชีซียูเอสศักษาดังใบกุมนัดเพียบศักษาดังใบสมัติเพียบบีจีจีเวศักษาในซียูเอส ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រុមអ្នកតំណាងរាជធានីបកសង្គ្រោះចិត្តដឹកនាំដោយលោកប៉ុលហមអនុប្រធានគណៈបកនិងទើគ្រូយុនិតខាន់សពលោកឧបនាយករដ្ឋមន្ត្រីសុខអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីជាលើកចុងក្រោយនៅវិលៀមម៉ោង 7ពីទីបោជាសពរបស់លោកឧបនាយករដ្ឋមន្ត្រីសុខអាននិងប្រារព្ធធ្វើឡើងនៅមុខវត្តបតុមវតីក្នុងទីក្រុងភ្នំពេញនៅថ្ងៃនេះដោយមានការចូលរួមពីគ្រប់ស្ថាប័នរដ្ឋនិងប្រជាប្រដ្ឋនៅទីក្រុងភ្នំពេញផងដែរសម្រាប់អ្នកវិភាគនយោបាយនៅកម្ពុជាកាយវិការរបស់ក្រុមតំណាងរាជគណៈបកប្រឆាំងគឺជាការបង្ហាញនូវគុណធម៌ក្នុងនាមជាខ្មែរដូចគ្នាសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ដូចតទៅ នេះថាធ្លាប់ធ្វើការជាមួយគ្នាបាទវិជ្ជាជីវៈរបស់យើងទទួលរួមបំសពនឹងជារឿងធម្មតានេះបាទនេះគឺជាការថ្លែងបញ្ជាក់ពីលោកប៉ុលហមអនុប្រធានគណៈបក្សសង្គ្រោះជាតិពីវត្តមានរបស់ក្រុមអ្នកតំណាងរាជគណៈបក្សប្រឆាំងនៅក្នុងពិធីបូជាសពលោកឧបនាយករដ្ឋមន្ត្រីសុខអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលនឹងត្រូវប្រារព្ធធ្វើឡើងនៅមុខវត្តបទុមត្តីក្នុងទីក្រុងភ្នំពេញនាព្រឹកថ្ងៃ
សម្រាប់លោកប៉ុលហមការជួននំណាចុងក្រោយនៃសារប្រព័ន្ធអិសរជនជាអ្នកនយោបាយដូចគ្នាគឺជាប្រពៃណីរបស់ខ្មែរនិងជាកាយវិការក្នុងនាមខ្មែរដូចគ្នាបើទោះបីជាមកពីនិន្នាការគណៈបកនយោបាយណាក៏ដោយចំណែកអ្នកផ្លមឺស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាវិញបានចាត់ទុកកាយវិការរបស់ក្រុមអ្នកដំណាងរាជគណៈបកប្រឆាំងនេះថាគឺជាគុណធម៌ខ្ពស់នៅក្នុងនាមខ្មែរដូចគ្នាខ្មែរឆ្លូកគ្នាតែទស្សនៈនយោបាយតែមិនយកគ្នាជ
លោកសុខអេសាននិងនំពាក្យគណៈបកប្រជាជនកម្ពុជាបានស្វាគមន៍ចំពោះវត្តមានរបស់ក្រុមអ្នកតំណាងរាជគណៈបកប្រឆាំងការដែលគាត់សម្រេចចិត្តយ៉ាងដូចនេះគឺការមួយមនុស្សធម៌សិលធម៌សង្គមដែលគាត់នៅមិនទាន់មកភ្លេចបានជាងគេខ្ញុំយល់ថាជាការល្អហើយម្យ៉ាងក៏ជាការបង្ហាញនៅមនោសញ្ចេតនាទូបីថា
เนี่ยนโยบายมีนเนี่ยการควบคุมอย่างนั้นก็ต้องก่อนหน้าเจ้าจุนจิตขมายเชียมขมายดุขเนียบฮะเรื่องอะไรสำคัญของพอดเวียพัฒนาเลยตัวสนามนโยบายจะควบคุมใจนโยบายจะตัดสั้นนโยบายหนึ่งแผนการนโยบายระบบการต่างๆมวยๆได้บ้างเมื่อมาในทางเจอกระรบซอกประทายทาง การไปจรวมไอ้จมูกนี่นะมันเป็นจังเวบ่ะการมาไปย่อจังนั้นคือเพื่อไอ้ขมายนั่นเลยยันยุคนี้ก็แบบเนี่ยนโยบายนะซึ่งอย่างนี้ถ้าบนซ้อมมีกำลังหนึ่งนะจะพิจารณาก็ต้องได้สิทธิ์หรือเปล่าการถูกบนซ้อมที่นะที่บนน้องที่น้องต่างๆนะเติมเติมที่ตั้งเนี่ยมันจะจริงจริงจังเหมือนแม่จีโก้โยบายโกการบังนาตักสกุลเสียถ้าเติมเติมหรือเติมที สมาชิกคณะสังคมสิทธิ์ของมินกุลสมาชิกสิทธิ์ของมินสิทธิ์คือจูรุ่งคือมินโกการนะมินกุลอยู่บ้านนั่นเลยข้ามลอยยิงจูรุ่งบนซอกมนุษย์ยังเป็นในครูคณะปะประสงค์สิทธิ์ก็ตุกสิ่งนั้นครูคณะปะในจีการกุกกุกเจียนอย่างนั้นก็ต้องฟังจะให้ยิงก็จะคือมินหลอกมายิงตุกรุ่งคือมินมินเบียดคือมินนักเรียนตุกปิดเรียนมาดีย้ำท่าเกียร์กาได้ยิง หาอย่างที่สามกิจเจียดกันโดยเจียกาแอสซัฟไฟอันเงียนการรวมรวมเจียดหายก็แอสไฟอย่างน้าอันเงียนการกัดพายและกำลังเดียวไปหายยังประหารการการมือทาทำไมหนึ่งไม่อันเยกเนี่ยบ้างเป็นอันตบมือมันจึงเป็นเจียดเงินเตยจูบสุดต้นซอกที่จึงไปจูบมือรวมบนซอกรูจานาร้อยตั้งปีจึงได้เจียดซิงเอา ประกันเนื้อนิติการนโยบายเซนิกเนี้ยคือบางในทางจับตุกเนี้ยจะสตรองแบบตั้งปีมาบุญธาโลดับอะไรแบบต้องไปตัดหน้ากร้องต้องไปตัดมองโอนหรือจะใส่เงียบนั่นก็ประกันมันใส่เงียบจูบมันใส่เงียบรอบรองเนี้ยแบบนักหน้าเงียบนั่นก็ได้ยังเคยอันนั้นถ้าจะจงเล็กซอยในนโยบายในทางปฏิเยอะนั่นแหละ สมเจ้าท้าสอบโลกอภิญญาบรรทัยสอบอ่านตรวจบ้านน้ำก้อนตกถือบ่อนต่างปิดให้ติดดับพระมีเนียมกบรรทออปีโลกบ้านตัวมรณะพิบในครองตีกรงปีการปฏิจันทร์ได้รบกีปีดมรณะพิบประบอกโลกบ้านถือเอาไปเชื่อจุนการปฏิจันทร์เนี่ยเอาหากกรุ๊ปไม่ได้นอมสถาบันกบุกบุกในประสิทธิรัฐสิทธิหนึ่งรถทับปีบ้ารวมแตงอองตุ้ดหนึ่งประเทศจีนมัดบ้านเตอร์กรุ๊ปสอบโลกชี้บรรทออบรรทออปตีสเดกากระนั้นรัฐมนตรีบ้านเลือกเป๊กไปประชุมให้ลดอายุรัฐมนตรีหุ
ដែលយើងបានទៅទីនេះមកយ៉ាងណាក៏ដោយតាមគម្រោងសពរបស់លោកនឹងត្រូវបូជានៅថ្ងៃទី15ខែមីនានេះនៅមុខវត្តបន្ទុំម្ដេចក្នុងទីក្រុងភ្នំពេញខ្ញុំយល់ថាអាចនឹងមានសាធារណជនជួយចូលរួមច្រើនជាពិសេសមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នរបស់រដ្ឋយើងមានតាំងពីកំពូលរហូតដល់ក្រសួងស្ថាប័នជុំវិញគណៈរដ្ឋមន្ត្រី សាធារណជនសរសើរសិស្សគ្រូបង្រៀនមហាជនទូទៅក៏ដូចជាអង្គទូតនានាដែលធ្លាប់មានទំនាក់ទំនងឲ្យល្អជាមួយនឹងប្រទេសកម្ពុជាបាទសូមបញ្ជាក់ថាវត្តមានរបស់ក្រុមអ្នកតំណាងរាជគណៈបព្វប្រឆាំងនៅក្នុងពិធីបូជាសពរបស់លោកសុកអាតនៅថ្ងៃនេះនឹងក្លាយជារបត់ថ្មីមួយទៀតសម្រាប់អ្នកនយោបាយក៏អាចជាការបើកផ្លូវសម្រាប់អ្នកនយោបាយខ្មែរឲ្យងាកមកជជែកគ្នាដើម្បីបញ្ចប់ស្ថានភាពនយោបាយដែលកំពុងឡើងកម្ដៅនៅពេល
លោកសុកអ៊ីសានខ្ញុំកា
ông vô thao vì ai nhận ảnh thịt bồn mà chẳng nốt đá mấy thường mấy áo sẽ tiếp cận nhộn bài lọ hóa ai đã dừng ọc nghề chọc mán ai chế bị xét khăn ông sẽ tiếp cận đã dừng ọc nghề cùng phong tài chúa và nằm đá đưa đầu cá mò chân áo trong một giá không dự cận chạm chạm khăn mộng này Bót Yoga អង្គការធ្វើការផ្នែកអប់រំដែលកំពុងតែធ្វើសកម្មភាពជាច្រើនលើគម្រោងនៅកម្ពុជាគម្រោងមួយរបស់អង្គការនេះគឺមានឈ្មោះថា Khmerland ដែលជួយសម្រួលដល់ការសិក្សាដោយខ្លួនឯងនិងដើម្បីជួយពង្រីកការអានតាមរយៈទូរស័ព្ទដៃនិង iPad ហើយក៏មានដែរកម្មវិធីវីដេអូសម្រាប់គ្រូបង្រៀនចង់នឹងថាកម្មវិធីនេះពិសេសយ៉ាងណាសូមស្ដាប់ការណែនាំរបស់លោកចិនប្រសិទ្ធមន្ត្រីទំនាក់ទំនងនិងជាជំនួយការរបស់អង្គការ ដឹកកងកុកបាទអូខេអញ្ចឹងនៅពេលដែលអានចប់ហ្នឹងគឺយើងមានធ្វើជាតេស្តមានលំហាត់បាទលំហាត់ដើម្បីឲ្យក្មេងហ្នឹងគាត់រៀនថាតើគាត់អាចរើសថាឥឡូវសំឡេងសាចឹងគាត់រើសយកមួយណាទីហោណាត្រូវបាទអញ្ចឹងពួកយើងខុស
ក៏វាឲ្យទេក៏វាឲ្យទេអញ្ចឹងក៏យើងត្រូវអនវាឲ្យអញ្ចឹងនៅពេលដែលយើងធ្វើត្រូវទាំងអស់បានពួកម៉ានឹងមានសិទ្ធឆ្លងទៅវគ្គបន្តទៀតដូចជាលបែងហ្គេមតាមអ៊ីនធឺណិតតាមបណ្ដាញសង្គមអីជាដើមប៉ុន្តែនេះលេងតែមានប្រយោជន៍សម្រាប់ការចេះដឹងបន្តបាទដើម្បីអភិវឌ្ឍការអាននិងការប្រកបប្រសបរបស់ក្មេងអញ្ចឹងណាបាទមានផ្នែកផ្សេងទៀតទេបងយើងមានផ្នែកផ្សេងទៀតដែលខ្ញុំនិយាយថាខ្មែរអ្នកនិពន្ធប
ក៏ធ្លាប់ទទួលបានរង្វាន់ហើយប៉ុន្តែនៅនេះយើងអត់គិតថាផ្នែកខាងហ្នឹងទេយើងគិតថាអ្នកទាំងអស់គ្នានិងយើងនិងអ្នកដទៃអាចមានសិទ្ធិជាអ្នកនិពន្ធគ្រាន់តែស្នាដៃរបស់យើងវាមិនសូវទូលំទូលាយដោយអ្នកនិពន្ធនៅគាត់បានទទួលស្នាដៃអញ្ចឹងឧទាហរណ៍ដូចជាយើងចង់សរសេរសៀវភៅមួយថាយើងទៅតំបន់ណាមួយទៅតំបន់ទេសចរណាមួយឧទាហរណ៍ហើយយើងសរសេររៀបបាទយើងសរសេររាប់ពីហ្នឹងហើយយើងថតរូបទាក់ទងទៅជ្រោះ
ហើយបើប៉ុន្តែបើគិតថាស្នាដៃរបស់យើងល្អយើងអាចដាក់លក់អញ្ចឹងពួកខ្ញុំគណៈកម្មការខាងខ្ញុំនឹងអាចប្រតិបត្តិការតម្រូវឬក៏ការជំរុញរូបភាពមួយម៉ាត់ដើម្បីអាចដាក់លក់បានអញ្ចឹងអតិថិជនទាំងលក់ហ្នឹងនៅក្នុងផ្នែករៃធើហ្នឹងគឺយើងមានដៃគូជាមួយនឹងអ្នកនិពន្ធដែលគាត់ផលិតបានសភៅនៅក្នុងស្រុកយើងហើយបើគាត់អាចចង់លក់សភៅគាត់អាចយកសភៅមកឲ្យខាងខ្ញុំដើម្បីឲ្យខាងខ្ញុំហ្នឹងជួយរចនាឲ្យ
ហើយអ្នកនិពន្ធអាចគិតថាបើគាត់នឹងគាត់អាចលក់សិទ្ធឲ្យយើងដាច់ប្រមាណប៉ុន្តែបើគាត់អត់ទឹកចឹងទេគាត់ថាឥឡូវយកមកដាក់នៅកន្លែងយើងយើងអាចចែកភាគរយគ្នាទៅថាអ្នកនិពន្ធលក់បានប្រមាណភាគរយអង្គការខ្ញុំបានប្រមាណភាគរយយ៉ាងម៉េចប៉ុន្តែអ្វីដែលខាងខ្ញុំបានគឺនឹងជួយយកទៅបដោះបដាអ្នកនិពន្ធចំនួនក្រោយវិញទេយើងអត់យកប៊ីនីហ្វីតនឹងដើម្បីទុកខ្លួនយើងទេព្រោះយើងជាអង្គការបាទបាទយើងអង្គការចឹងអ
tại ngày cao cho vì rằng mấy thầy việc ai bẩm ra xa thiên lại chung khmai nên cũng rất là đấy vậy chóng môn đường dương bằng cao application cứ dương ban thuê ca sắc xa xa chịu trao chẳng hãy dương viên phê dân không tha à vậy để dân phứa viên nâng ai chui bẩm ra tại đó vì sai ẩm nán nâng vì sai sạch xế bỏ nẹ nịp bốn được có mấy mấy nâng nông có thể cảm chịu bởi dương của dương kết tha của chai chia rõ ngay quật đi chùm ra từ mốc chẳng vì chia chung cảm chia dương nâng miên là tập thiết ra pra smartphone sư tại cục này bộ quật ra pra smartphone cục này chẳng quật nâng ai download cảm chịu bởi dương nâng bây bẩm ra nông ca án chui đọc ca sạch xế là bỏ phục quật và ta nhóm nơi tại application này dùng thử ní cứ mình men rồi cuốc bị chén cho mũi nâng cao sẽ sập hơi tiền sập hứ cứ nơi ra sẽ tạt áo còn tay anh ní cứ quan tai chi ở với đại chúa bằng pin mình thám từ lư anh bắt đại miên từ lư sập hơi bạn này thà phê khác dương an sập hơi tới dương miên là thà dương hiện thôi nhưng ca anh sập hơi dương ai đô vị trí sát thì ca an sập hơi mà án từ lư thẹp đẹp như vậy và hai mũi tiết và là con tù sạc mũi hai mũi tiết cứ phê khác mấy này quạt miên thẹp đẹp được quạt tù sạc smartphone quạt ra nông phơi mùi đã khó được chia liền kèm hình ấy chứng được phía đại quạt download app phơi dưỡng application phơi dưỡng cam thi phơi dưỡng chứng quạt nâng cách mình thôi appi liền làm bay liền kèm mà ăn tập hợp chứng ca áp dụng thì nên đem vào quạt nâng cao càng này muốn nâng bật chóp cho người bông và hàng thì làm việc làm bay thì mấy ở nghi xua sẽ mẹp kê cao chiếu đó cho tập đoàn application làm bay cho tập nông application nâng bồi dưỡng nhóm dây tạo tập nông Android chứng dân cho tập nông Play Store tổ mô dân vay tia app action A I D E dot clear E T dot clear A C T I O N chúng dùng click lên page action nào máu dùng đường khơi cam thì bây giờ miền khmer library khmer riêng an khmer jupiter hay dùng download tạm đường máu. Sơm ra iOS system iOS thì dùng cho từ nông app store hay dùng vài page action được nè. Download máu free ba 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 dùng ai ba ba Lok nè niêng chỉ tìm mấy trái dân khuyên xong thầm nó con trùm bố phép đầy phía bà bà lục nè niêng đại bàn đàm năng sắp cảm vị thị bò đầm miên rà bò vị chú bà ràng ơn trái chết EFI. Cảm vị thị bò đầm miên là dạp bê pinh mùi máu bàn chiên đào tìm bình chạp hói. Hay chạp bì mong bàm bày bật vị tốt tớ lần mà sắp cảm vị thị bò đầm miên chìa phía xa bà ràng. Phim xong ở con rô giá đà bàn chùi bàn chìa phần này bà chạy kà tê. Nếu bê lý niêng trong ên kì mong nâng xa hạ